video ថ្ងៃនេះខ្ញុំនឹងបង្ហាញដល់គ្នាពីអ្វីដែលគេកំពុងតែចាប់អារម្មណ៍ដែលល្បីតែទៅជាមួយនឹង AI ដែលនេះគឺឈ្មោះថា ChatGPT ដែលវាជា algorithm optimizing a language model for dialogue ហើយដែលនេះវា publish ដោយ Open AI ហើយអ្វីដែលថ្មីដូចអ្នកទាំងអស់គ្នាឃើញហ្នឹងដែលយើងចាប់អារម្មណ៍ហ្នឹងគឺLensa ដូចជា Lensa AI ដែលមាននេះដោយដែលបង្ហាញហ្នឹងគឺថាជា app ដើម្បីឲ្យយើងធ្វើជារូបភាព avatar របស់យើងដែលបង្កើតដោយ AI នៅពេលយើង download app ហ្នឹងហើយយើង upload រូបភាពហ្នឹងយើងទៅប្រហែលសន្លឹកនឹងរួចហើយវា generate រូបភាពជា portrait ជា scene ដែលស្អាតហើយ creative មែនតើដែលពីយូរឆ្នាំមុនយើងមិននឹកស្មានថា AI អាចធ្វើដល់ថ្នាក់ហ្នឹងឬក៏មិនអាចនឹកឃើញថាវាអាចបង្កើតជាអ្វីដែលជាគំនិតច្នៃប្រឌិតណាព្រោះយើងគិតថា AI ទោះបើវាជាបញ្ញាសិប្បនិម្មិតក៏ពិតមែនប៉ុន្តែវាយើងអត់គិតថាវាអាចឈានទៅដល់កម្រិតនៃការបង្កើត creativity បានក៏ប៉ុន្តែថ្មីនេះគឺថាវាបង្ហាញយើងថាបច្ចេកវិទ្យាពិតជាជឿនលឿនមែនតើនេះគ្រាន់តែជាគំរូនៃរូបភាពរបស់ដែលគេបង្កើតពី Lensa AI ជា app មួយដែលកំពុងពេញនិយមហើយថ្ងៃនេះខ្ញុំបង្ហាញអំពីកម្មវិធីមួយជា website របស់ OpenAI នេះដែលនេះគឺនៅក្នុង ChatGPT ហើយអ្វីដែលខ្ញុំចង់បង្ហាញថ្ងៃនេះគឺថាវាល្អមែនតើវាពិសេសមែនតើហើយខ្ញុំបង្ហាញសិនចាំឲ្យខ្ញុំរៀបរាប់ចឹងដំបូងយើងបង្កើតវាហ្នឹងយើងត្រូវ log in ក៏បាន sign up ក៏បានចឹងបើយើងមាន account ហើយយើងអាច sign up បើយើងឲ្យ log in ហើយខ្ញុំ sign in ជាមួយនឹង account របស់ខ្ញុំGoogle account យ៉ាចឹងយើងអត់មានអីស្មុគស្មាញទេប៉ុន្តែពេលយើង sign up ដំបូងហ្នឹងយើងត្រូវបង្កើតverify ជាមួយនឹងលេខទូរស័ព្ទរបស់យើងហើយនេះគឺជាអ្វីដែលគេដាក់ example វាបើសិនជាយើងមិនដឹងថាយើងគួរសួរអីយើងអាចស្វែងរកយើងអាចសាក example ដែលគេឲ្យនេះហើយបើសិនជាអានេះគឺជា capability ឬក៏សមត្ថភាពដែលយើងដែលជា ChatGPT នេះអាចធ្វើបានវាអាចចងចាំនៅអ្វីដែល user គាត់ធ្លាប់បញ្ចូលហើយអាចរំលឹកនៅអ្វីទាំងអស់ហ្នឹងនិយាយគ្នាឲ្យតាក់ទងគ្នាពីអាមុនណាមានន័យថា conversation ហ្នឹងវាមិនថ្មីរហូតទេវាអាចចាំបានអ្វីដែលយើងនិយាយនៅវគ្គមុនហើយវា allow user to provide follow up correction ខុសឬក៏ត្រូវយើងអាចប្រាប់វាទៅវាប្រាប់យើងមកវិញថាឆ្លើយតបដូចមនុស្សមែនតើអញ្ចឹង I train to discipline inappropriate requestមិន discipline decline អានលឿនពេកចឹងកាលណាដែល user គាត់ចោទឬក៏សួរសំណួរអីដែលវាមិនសមរម្យរហូតទៅជាការសំណួរ topic អាហារភាសឬក៏ topic ដែលមិនគួរនិយាយហ្នឹងគឺថាវានឹងមិនឆ្លើយតបទេហើយនេះគឺជា limitation របស់វាហើយវាអាចពេលខ្លះព័ត៌មានវាមិនត្រឹមត្រូវ 100% ទេហើយពេលខ្លះក៏វាអាចនឹងមាន instruction ឬក៏ការណែនាំដែលអាចមាន bias មានថាលំអៀងឬក៏អាចនឹងប៉ះពាល់ដល់យើងខ្លះដែរហើយពេលខ្លះចំណេះដឹងដែលវាមុននឹងក្រោយឆ្នាំ2021ហ្នឹងគឺថាវាអាចនឹងមិនដឹងច្រើនទេព្រោះថាគេ train គឺគេប្រើ data ដែលមុនឆ្នាំ2021ចឹងក៏មកខាត់ពេលយើងមកមើលពីមុខងាររបស់វាឥឡូវដោយសារតែអញ្ចឹងដោយសារតែទី1ខ្ញុំគាត់ថាតើតើជាមួយនឹងការសរសេរកូដនឹងថាមនុស្សជាឬក៏ developer អ្នករៀន IT ហ្នឹងគាត់ជាអ្នកសរសេរកូដហើយក៏ប៉ុន្តែ AI ក៏អាចសរសេរកូដដែរចឹងឥឡូវយើងមកសាកថា how to fetch API in JavaScript ឬក៏សេនចេះ write code to fetch API in JavaScript យើងគាត់ថាចឹងទៅព័ត៌មានដែលវាចេះហ្នឹងគឺថាវាចេញលឿនមែនតើនេះវាបញ្ចូលខាងលើនេះគឺជាការបញ្ចូលរបស់វាហើយវាក៏មានកូដនេះអានេះគឺគ្រាន់តែជាអីមួយស្រួលមែនតើអត់មានអីវាបាក់ទេហើយវាពេលខ្លះដែលបើសិនជាចម្លើយវាមាន 2-3 វានឹងចេញ option ឲ្យយើងរើសដែរនេះនៅខាងនេះឃើញនេះគឺវាលឿនមែនតើហើយសំណួរខ្លះក៏វាជ្រើការពេលដែរហ្នឹងនេះចាញ់មកហើយក៏បញ្យល់ដែរថាហ្នឹងវាមាននីតិអីចឹងណាហើយចឹងបើសិនជា
បើសិនជាអ្នកទាំងអស់គ្នាវាយហើយសប្តាហ៍តេស្តកូដទៅចុច error អ្នកទាំងអស់គ្នាអាចសួរវាក៏អាចឆ្លើយមកវិញបានដែរអញ្ចឹងយើងចង់នឹងថាវា remember ឬក៏វាចាំមកអ្វីដែលយើងនិយាយមុនហ្នឹងឥឡូវមើលតិចសិនឥឡូវយើងអត់យល់ promise ដែលវាថា a return a promise ឥឡូវយើងអត់យល់ promise ទេយើងចង់ដឹងថា promise ឯងយើងសួរថា what is a promise that you mention above អញ្ចឹងអ្នកទាំងអស់គ្នាអ្វីដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាហ្នឹង promise បើយើងគិតជាន័យភាសាអង់គ្លេសមានន័យថាសន្យាត្រូវអត់ប៉ុន្តែនេះវាដឹងថា context ឬក៏បរិបទដែលយើងនិយាយហ្នឹងមិនមែនសំដៅទៅលើភាសាអង់គ្លេសដែលមានន័យថាសន្យាទេវាសំដៅទៅលើតើតើជាមួយនឹង programming language ឬក៏តើតើមួយ JavaScript specifically ហើយដែលវា return ជា response object អញ្ចឹងហើយចឹងបើយើងសួរវាថា promise ដែលវាដែល chat នឹងគាត់និយាយខាងលើហ្នឹងមានន័យថាម៉េចនឹងបញ្យល់ថាវាគឺជា object ដែល represent result of a synchronous operation ហើយអ្នកគេមានបញ្យល់បន្ថែមក៏មានជាមួយនឹងឧទាហរណ៍អញ្ចឹងមានន័យថាវាយល់អ្វីដែលយើងនិយាយហ្នឹងអញ្ចឹងគឺថាហ្នឹងគឺល្អលយមែនតើហើយមិនតាមតែប៉ុណ្្នឹងទេខ្ញុំឃើញគេ demonstrate ច្រើនមែនតើអ្នកខ្លះគេឲ្យតែវាមកកណោទៅហើយឲ្យវា summary ហើយវាក៏ summary ឲ្យដែរក៏ឲ្យវាសង្ខេបណាអញ្ចឹងនេះខ្ញុំគ្រាន់តែនិយាយលើកឧទាហរណ៍ពីអ្វីដែលខ្ញុំនឹកឃើញភ្លាមប៉ុន្តែនៅមានអីច្រើនទៀតដែលវាធ្វើបានដូចជាកាលពីយប់មិញហ្នឹងខ្ញុំក៏បានតេស្តមួយឧទាហរណ៍ដូចជា write code ឥឡូវចេះឧទាហរណ៍មួយនេះខ្ញុំគិតថាប្រហែលជាយើងនឹងចាប់អារម្មណ៍ដែលអ្នករៀន IT គាត់អ្នកខ្លះគាត់លើពាក្យថា Java និង JavaScript គាត់ឆ្ងល់ឥឡូវយើងសាកមើលថា what is the difference between Java and JavaScriptក៏ប៉ុន្តែសំណួរនេះយើងអាចសួរ Google បានទៅអត់តែខ្ញុំគិតថាវាមិនសូវជាឆ្លាតទេប្រហែលដែលសួរសំណួរហ្នឹងប៉ុន្តែបើដូចជាសំណួរសរសេរកូដសំណួរអីគឺវាអាចនឹង Google វាអាចនឹងឆ្លើយអត់បានទេប៉ុន្តែនេះវាអាចបញ្យល់បានក្បោះក្បាយជាងហ្នឹងហើយនេះមកច្រើនមែនតើដែលយើងអាចមើលបានខ្ញុំគិតថា cool វាលយមែនតើដែលវាអាចធ្វើបានណាហ្នឹងហើយអញ្ចឹងសរុបមកវិញនេះគ្រាន់តែជាកន្លឹះមួយហើយសង្ឃឹមថាក្នុងវីដេអូក្រោយខ្ញុំនឹងមានអីថ្មីបន្ថែមទៀតដើម្បីចែករំលែកចឹងបងប្អូនទាំងគ្នាចូលចិត្តសូមកុំភ្លេចជួយ like ហើយ subscribe ហើយយើងជួបគ្នាក្នុងវីដេអូក្រោយបាយបាយ